បាទសូមជម្រាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទថ្ងៃនេះគឺខ្ញុំសូមលើកយកវីដេអូដកលុយចេញពី website ដែលកាលពីវីដេអូមុនគឺខ្ញុំបានបង្ហាញពីរបៀបក្នុងការវិនិយោគជាមួយនឹង website នេះរួចមកហើយអញ្ចឹង website នេះគឺមានឈ្មោះថា Invest Company បាទដែលចំណងជើងនៃវីដេអូរបស់ខ្ញុំនេះគឺរកលុយតាម website ចំណូលពី$5រហូតដល់ទៅ$1000ដកលុយបានបាទអញ្ចឹងបើសិនជាបងប្អូនចង់ចុះឈ្មោះលេងជាមួយនឹង website នេះបាទបងប្អូនអាចចុចនៅ link ដែលស្ថិតនៅខាងក្រោមស្ថិតនៅក្នុង description របស់ខ្ញុំនៅពេលដែលបងប្អូនចូលនៅក្នុងវីដេអូរបស់ខ្ញុំនេះបងប្អូនចុចនេះត្រង់កន្លែងព្រួយនេះមកបាទហើយបន្ទាប់មកបងប្អូននឹងឃើញ link មួយដែលស្ថិតនៅខាងក្រោមហ្នឹងបាទបងប្អូនចុចនៅលើ link ហ្នឹងមកបាទគឺបងប្អូនអាចធ្វើការចុះឈ្មោះលេងជាមួយនឹង website នេះបានដោយគ្រាន់ធ្វើការវិនិយោគបាទជាលុយរូបណាបាទអញ្ចឹងបងប្អូនអាចវិនិយោគជាមួយនឹង website នេះបានបាទអញ្ចឹងខ្ញុំកាលពីវីដេអូមុនគឺខ្ញុំបានធ្វើការវិនិយោគចំនួន200រូបបាទអញ្ចឹងចាំមើលថាតើក្រោយពីវិនិយោគរយៈពេល70ម៉ោងរួចមកតើយើងចំណេញបានប្រមាណឬក៏ខាតប្រមាណអញ្ចឹងបងប្អូនចូលទៅអ៊ុតជាមួយនឹងខ្ញុំទាំងអស់គ្នាតែម្ដងបាទអញ្ចឹងកុំឲ្យខាតពេលយូរបាទឥឡូវសូមបង្ហាញតិចសិននេះគឺជាឈ្មោះ channel របស់ខ្ញុំបាទអញ្ចឹងបងប្អូនជួយចុច subscribe នៅ channel របស់ខ្ញុំម្នាក់មួយផងហើយក្នុង channel នេះគឺនិយាយពាក់ព័ន្ធទៅនឹងរបៀបក្នុងការរកប្រាក់តាមទូរស័ព្ទដៃបាទតាមរយៈកម្មវិធីផ្សេងជាកម្មវិធីរបស់ខ្មែរយើងឬក៏កម្មវិធីរបស់បរទេសរួមទាំងការរកលុយតាមរយៈ website ហើយនិងការផ្ដល់នៅចំណេះដឹងមួយចំនួនទៀតដូចជាការបង្កើតនៅកាបូបលុយខ្មែរឬក៏កាបូបលុយបរទេសបាទអញ្ចឹងកុំឲ្យខាតពេលយូរបាទបងប្អូនឈានចូលមកដល់របៀបក្នុងការដកលុយជាមួយយើងជាមួយខ្ញុំតែម្ដងអញ្ចឹងខ្ញុំសូមចូលទៅក្នុង website នេះបាទឥឡូវខ្ញុំចូលមកដល់ website ហ្នឹងហើយបាទនេះគឺជា website ហើយwebsite នេះគឺបងប្អូនអាចចូលកលេចមើលបានបាទនេះគឺការពីខ្ញុំដាក់វិនិយោគសារមុនគឺខ្ញុំវិនិយោគចំនួន200រូបបាទឥឡូវនេះគឺខ្ញុំធ្លាក់បាន403.20រូបអញ្ចឹងចំណេញបាន203.20រូបបាទអញ្ចឹងចំណេញ 100% ជាងបាទចំណេញ 100% ជាងបាទនេះគឺជាការវិនិយោគត្រឹមតែរយៈពេល70ម៉ោងតែប៉ុណ្ណោះបាទអញ្ចឹងអ្វីដែលសំខាន់គឺបងប្អូនចង់វិនិយោគបាទដូចខ្ញុំបានប្រាប់អញ្ចឹងបងប្អូនអាចចុចតាមរយៈ link ដែលស្ថិតនៅខាងក្រោមវីដេអូរបស់ខ្ញុំបាទអញ្ចឹងខ្ញុំនៅក្នុងវីដេអូនេះក៏ខ្ញុំនឹងដាក់ link ឲ្យបងប្អូនធ្វើការវិនិយោគជាមួយនឹង website នេះផងដែរអញ្ចឹងដើម្បីធ្វើការវិនិយោគជាមួយនឹង website នេះគឺទាមទារឲ្យបងប្អូនទី1មានកាបូបលុយ page ហើយបន្តមកទៀតគឺបាទបងប្អូនអាចវិនិយោគជាមួយនឹង Invest Company នឹងបានអញ្ចឹងដើម្បីធ្វើការដកលុយបាទដើម្បីធ្វើការដកលុយបងប្អូនចុចត្រង់កន្លែងត្រេ3នឹងមកបាទហើយបន្តមកទៀតបាទបងប្អូនចូលត្រង់កន្លែង setting បាទបងប្អូនចូលកន្លែង setting នេះមកបាទអញ្ចឹងមកដល់ត្រង់កន្លែង setting នេះគឺបងប្អូនត្រូវបំពេញនៅកាបូបលុយរបស់បងប្អូនសិនបាទនេះគឺជាកាបូបលុយ page របស់យើងបាទអញ្ចឹងបងប្អូនត្រូវបំពេញលេខគណនីកាបូបលុយ page របស់យើងសិនអញ្ចឹងបងប្អូនត្រូវទៅបើកនៅកាបូបលុយ page របស់យើងសិនទៅបាទមុននឹងយើងឈានចូលមកដល់ត្រង់កន្លែងនេះយើងត្រូវតែយកលេខគណនីកាបូបលុយ page របស់យើងសិនឥឡូវខ្ញុំសូមចូលទៅយកកាបូបលុយ page របស់ខ្ញុំបន្តិចសិនបាទអញ្ចឹងនៅពេលដែលយើងចូលមកដល់ក្នុងកាបូបលុយ page បាទដើម្បីចម្លងឬក៏ copy លេខគណនីរបស់យើងបងប្អូនគ្រាន់តែមើលលើលេខគណនីរបស់យើងបាទបន្ទាប់មកយើងចុចលើវាមកហើយបងប្អូនចុចពាក្យថា copy មកបាទយើងចុចពាក្យថា copy បាទបន្ទាប់មកយើងគ្រាន់តែថយទៅដល់យើងថយទៅកន្លែង website របស់យើងវិញបាទបន្ទាប់មកបងប្អូនចុចឲ្យជាប់លើបាទលើកន្លែងយក page ហ្នឹងមកក្រោយពីបងប្អូនចុចរួចហើយបងប្អូនចុច save បាទ save សិនបាទយើង save វាមកនេះអ៊ីនធឺណិតរៀងយឺតបន្តិចដល់ពេលអញ្ចឹងវារៀងយូរបាទអ
ចឹងរបៀបក្នុងការលេងជាមួយនឹង website នេះគឺมันមានភាពលំបាកទេបងប្អូនអាចតាមដានតាមរយៈវីដេអូរបស់ខ្ញុំណាបាទបាទឥឡូវយើងបានជោគជ័យក្នុងការ update នៅព័ត៌មានពាក់ព័ន្ធនឹងលេខគណនីកាបូប page របស់យើងណាបាទអញ្ចឹងបន្តមកទៀតបាទបងប្អូនក្រោយពីចុច save រួចហើយបងប្អូនចុចត្រង់កន្លែង trace 3នឹងសារជាថ្មីហើយយើងចង់ដកប្រាក់នឹងបាទយើងបើសិនជាបងប្អូនចង់ដកប្រាក់បងប្អូនយកពាក្យថានេះរូបកាបូបបាទ conclusion បាទបងប្អូនចុចត្រង់កន្លែង conclusion មកបាទហើយបន្តមកបងប្អូនចង់ដកចំនួនប្រមាណហើយអញ្ចឹងគេប្រាប់យើងថាយើងអាចដកចាប់ពី4រូបឡើងទៅបាទអញ្ចឹងបងប្អូនលុយរបស់យើងមានចំនួនប្រមាណអញ្ចឹងបងប្អូនត្រូវកលេចមើលត្រង់កន្លែងលុយរបស់យើងតិចសិនទៅបាទយើងអាចមើលបាទនេះគឺលុយរបស់យើងគឺមានចំនួន403.20រូបបាទ403.20រូបអញ្ចឹងបងប្អូនដកវាទាំងអស់មកបាទយើងដកវាទាំងអស់មកអញ្ចឹងយើងចុចត្រង់កន្លែងនេះត្រង់កន្លែងជ្រើសរើសកាបូបលុយបាទបន្ទាប់មកបងប្អូនយក page មកបាទហើយបន្ទាប់មកទៀតយើងចុចដានមកបាទហើយបន្ទាប់មកត្រង់កន្លែងនេះគឺបំពេញលុយដែលយើងចង់ដកបាទឥឡូវបាន403.20រូបបាទ403.20រូបបាទបន្ទាប់មកបងប្អូនចុចពាក្យថា further មកបាទយើងចុចពាក្យថា further មកបាទនេះគឺជោគជ័យហើយលុយនឹងចូលនៅក្នុងកាបូបលុយ page របស់យើងតែម្ដងបាទអញ្ចឹងគឺលឿនមែនទែនបាទអញ្ចឹងបងប្អូនអាចឆែកមើលលុយនៅក្នុងកាបូបលុយ page ជាមួយនឹងខ្ញុំទាំងអស់គ្នាបាទអូខេនេះវាផ្ញើមកហើយបាទនេះគឺចំនួនទឹកប្រាក់ដែលយើងបានដកគឺ403.20រូបបាទអញ្ចឹងការវិនិយោគជាមួយនឹង website នេះគឺយើងទទួលបាននៅការចំណេញរហូតដល់ទៅ100% ជាងឯណោះបាទអញ្ចឹងបងប្អូនអាចវិនិយោគជាមួយនឹង website មួយនេះប៉ុន្តែសូមបញ្ជាក់ថា website នេះគឺនៅពេលដែលបងប្អូនវិនិយោគចំណេញហើយបងប្អូនកុំបន្តវិនិយោគសារជាថ្មីជាមួយនឹង Gmail ដែលបងប្អូនបានបង្កើតជាលើកដំបូងអញ្ចឹងបងប្អូនគួរតែដូរ Gmail ថ្មីទៅបាទដូរ Gmail ថ្មីទៅដើម្បីវិនិយោគសារជាថ្មីបន្តទៀតអូខេអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្នេះចុះហើយបងប្អូនជួយគាំទ្រជួយចុចនៅប៊ូតុង Subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗបន្ថែមទៀតពី Channel របស់ខ្ញុំបាទអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទអរគុណបាយបាយ